ដល់ទៀតហើយជាមួយ promotion Mega Christmas ពេលបរិយពេលគួតមិនចុះតម្លៃយ៉ាងធំសម្បើមរហូតដល់ 10% Free decor បន្ទប់មេគ្រួសារតាមស្តង់ដារផ្ទះគំរូមិនតែប៉ុណ្ណោះនៅមានការចាប់កាដូពីថង់សំណាងរបស់ Santa Claus ដែលមានដូចជាទូរស័ព្ទ iPhone 15 Pro ឬ iPhone 15 Pro Max ភ្លាមបានបញ្ចុះតម្លៃបន្ថែមរហូតដល់ $5,000អត់កាត់ថ្លៃសេវាគ្រប់គ្រងបរិយរយៈពេល1ឆ្នាំពេញបានស្ទឹកប្រាក់ PPA Grand Hall រហូតដល់$5,000សម្រាប់ព័ត៌មានលម្អិតសូមអញ្ជើញមកកាន់ការិយាល័យលក់គ្រប់ទីតាំងរបស់បរិយពេញហួតឬតាក់ទងតាមលេខទូរស័ព្ទ